អូខេពួតបាល់បោះក្រុមស៊ូណឺនិងក្រុមមុខនីបាទចាប់ផ្ដើមប្រកួតហើយបាទកុមារីមុខនីប៉ះនឹងវិទ្យាល័យបាទវិទ្យាល័យដល់មករាណាបាទទស្សនាអ្នកនេះគ្រប់លើកាមេរ៉ារបស់វានេះមកវិចារចេញលេបានបាល់ដាក់បាល់កុំស្លាន ចាយ៉ាកាន់កាមេរ៉ាអានឹងជុកឡើងលោះឲ្យកាន់កាមេរ៉ាជុកស្មៃជួយមួយអើហើយជួយកាន់លោកដល់ហើយទៅសង្បានទេឯណាលងាប់ឆាប់ជិះលេយកទៅសាប់ដែរថាទៅ
mơ à tây thì đã bắt đi ra rồi không cần mặc lại thì cái lịch bê xì khen thấy đồ cái lịch đau bộ cái lịch bê cái lịch bê cái đau rồi cho bẹ mình bố bắt bắt lên tỏi ra mình bê cái này small ở trong cái là lại lúc mòn chơi chọc trời dương mà dương đâu bàn lưng của kia tới bao nhiêu ai dương màn xuống mau ơi xuống mau ơi xuống mau ơi chơi cái kia đã bài rồi mau lên nhanh buồn nhanh buồn
មកគ្រាប់ទៀតបាននេះទេមកទីបុកវិញទៅទៀតចាំមួយអឺនឹងចាប់ចឹងមកដេញហេចុះដេញ
អាជីយោអាជីយោអឺពួកយើងក្មេងៗគាត់ចាស់គាត់យល់មែនទេបាច់ដើរបាមកអូនតៃយំចឹងអូចៃទៀតលឿនអើអូមួយអូបាក់អីទេបងមិនទៅមើលមៀតទេមិនធ្វើអីអរិលឿនលឿនតែហាងបុកតែក្រឹមរយណាចូលបុកទៀតទេទៅចៃអូ my god ទៅសាអីហ្នឹងតែលេងបាល់ចាំមួយលេងពួកវាហ៎លេងតាមនេះទេហ៎ទៅណាគេអត់អឺមរិងកងវាចេញអូយពេញកណ្ដាលណៃអាហ្សូណាអាឈួតងុំមើលដំបងខាងខ្ញុំធំទៅឈប់ទៅពូមកក្រែមអឺ3 3 second រត់លេងរត់ខ្លះទៅកុំនៅមកកន្លែងលោកអើយបងណៃរត់ឆ្លាស់គ្នាកុំនៅមកកន្លែងអត់ទេដល់មកកណ្ដាលលេងទៅអលីអេលេងរត់ខ្លះបងបងឯងរត់ឆ្លាស់គ្នាកុំនៅមកកន្លែងយត់3 second ខ្ញុំខ្ញុំរត់3 second 2ដងទៅអូ Defense through អាតែបាច់គួយគាត់ក្លាក់អូហេអូវ៉ាវស្គាល់មកហេចេញទៅចូលទៅទីមើលអីណាអូមួយប៉ាឡូរីបោណាកូប្រៃកម្ពុជាហ្គេមនេះគឺមានប្រៀបជាទៀតតែកូននេះគូមកឡងអូតែបាយស៊ីកែទីដាលេស្រួលហ្គេមនេះគឺមានប្រៀបជាងលេស្រួលឡើងលឿនទីដាឡើងលឿនត្រង់គេ3ក្រោម2លើឡើងឡើងអឺឡាញ់បាទលេងឃើញគ្នាបានមកឡើងលឿនចុះចុះលឿនហ្នឹង
ហូបបាទបានបានខាង20ប៉ានេះគេហាត់អីណាអូហាត់ដល់មករាអូក្រោយរៃសុតសៀលៃ10បក្រាប៉ះនឹងសៀលៃអស់ច្រឡំប៉ះសៀលៃប៉ះនឹងបឋមមុខនេះបឋមសិក្សាមុខនេះជំរឹះខេត្តសៀមរាបចេញទៅលេងនៅខេត្ត8ទូទាំងប្រទេសម្ចាស់ពៀនប្រចាំខេត្តខាងមុខនេះណាលេខ6អើលោកគ្រូអញពាក់អើជឿសាលាលោកគ្រូអឺនេះគេតោ5 2 3 2 1អានរ៉េសអូយសែអូយឡាយបាទសានទៀតធីតាមកត្រង់មកធីតាត្រង់មកមើលធីតាសុចចេះបើករត់លឿនទេអារត់អត់ចូលត្រង់មើលវារត់អូខេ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 អូ
ាជីមតោបងហាដកសំតោហ៎អត់បានដូរទីលានហ៎យកវិញជីដាយកវិញតបលទៅកាពីចាញ់ត ែមិនខាងគេខាងណាល្អលេខម៉ាញ់ល្អអង្គុយខ្ញុំໃຫយមែនអ្នកហ្នឹងគាត់លេខអាប់បានឲ្យលឿនជីទៅខាងជើងអញ្ចឹងមើលនេះមើលនេះទេឲ្យទៅវារត់លឿនអរេពួកនេះពួកគេចាញ់សុះយើងពួកគេអសបានហាត់ដូចយើងបាទចុងបញ្ចប់ក្រុមស៊ូណឺឈ្នះក្រុមមុខនេះស៊ូណឺបាន34មុខនេះបាន32បាទចាញ់ទី2ពិន្ទុបាទចាញ់មួយបាល់បាទជម្រើសជាតិវិទ្យាល័យនិងបាត់